ជាក្រុមនឹងចម្រើសួរប្រិមមត្រួតតែសនិកជនជាទីក្រុមនឹងជាទីមិត្តស្រងស្វាគមង្ kan ការចម្ជូរនៅព័ត៌មានកម្សាន្តនេះរបស់ត្រួតទៅ BTV ដែលនេះខ្ញុំអាចណ่าតែងទៅលើកមកចម្រាបជូនតាក់តងទៅនឹងសិល្បៈកោសិល្បៈការឌីល្បីល្បីទាំងក្នុងក្នុងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្ត Hollywood ល្បីល្បីបတ်ចម្រាបដៃជាប់នៅក្នុងតារាង Billboard អ្វីដែលការតែពិសេសទៀតនោះគឺតាក់តងទៅនឹងប្រតិការដែលសំខាន់សំខាន់ទាំងក្នុងក្នុងក្រៅប្រទេសផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ព្រមត្រួតអាស្និកជនជាទីគ្រប់និងជាទីមេត្រីនៅក្នុងឆាន្តីពីកម្មវិធីកំសាន្តរបស់យើងក៏មាននូវកម្មវិធីដែលតាក់ទងទៅនឹងកញ្ញាតនច័ន្ទសីមហាដែលជាតារាជំនាញពលលោកថ្មីប៉ុន្តែបានបកស្រាយនូវវត្តសាស្ត្រថ្មីមួយសម្រាប់បងប្អូនជាប្រយោជន៍ផ្នែកយើងនោះគឺការចូលទស្សនាលើបទជំនាញរបស់កញ្ញាដែលកិត្តិត្រឹមត្រីមាសទី3នៃឆ្នាំ2020នេះមានអ្នកចូលទស្សនាលើបទជំនាញរបស់កញ្ញាគឺមានរហូតដល់323.7លានដងឯណោះនៅក្នុងមាតិកាជាគុំ YouTube ទស្សនិកជនជាទីមេត្រីនៅថ្ងៃនេះសូមណំរ am ទស្សនិកជនមកចាក់អារម្មណ៍ជាមួយនឹងតារាចម្រៀងល្បីល្បាញលំដាប់ថៃប៉ុន្តែសាងស្នាដៃច្រើនធ្វើឲ្យទស្សនិកជនជាច្រើនស្មានមិនដល់នោះគឺកញ្ញាតនច័ន្ទសីមាគឺជាតារាចម្រៀងវ័យក្មេងមួយរូបដែលទទួលបានប្រជាប្រិយភាពដាច់គេក្នុងឆ្នាំ2020នេះគណៈគ្រប់ជម្រៀង Original Song របស់នាងដែលបានបញ្ចេញនៅក្នុងកម្មវិធី Galazinewatrat នៅក្នុងបដជម្រៀងនីមួយៗស័ក្តិសិង្ហតែទទួលបានការគ្រប់គ្រងយ៉ាងច្បាស់ពីមហាជន យ៉ាងភ្លុកទឹកភ្លុកដីតែម្ដងជាពិសេសគឺក្តត្រឹមត្រីមាសទី3ឆ្នាំ2020នេះកញ្ញាតាន់ច័ន្ទសីមាខ្ល้ายទៅជាតារាចម្រៀងដ៏មានប្រជាប្រិយភាពបំផុតដ៏មានអ្នកចូលទស្សនាបាត់ច្រើនរបស់នាងសរុបប្រហូតទៅដល់323.7លានដងក្នុង YouTube យោងតាម Facebook ផ្លូវការរបស់ផលិតកម្ម Galassina Vattra បានឲ្យដឹងថា នេះជាប្រវត្តិសាស្ត្រថ្មីមួយនៅក្នុងវិស័យសិល្បៈចម្រៀងដែលតារាវ័យក្មេងម្នាក់នេះអាចទទួលបានការគាំទ្រយ៉ាងច្រើនលឹលបនៅក្នុងប្រទេសកម្ពុជាអ្វីដែលពិសេសគឺបទចម្រៀងទាំងអស់របស់កញ្ញាតនច័ន្ទសីមាគឺសិតសង្កតាជាបទប្រភេទ Original Song ទាំងអស់វាពិតជាអស្ចារ្យមែនតើក្នុងវិស័យសិល្បៈដែលអ្នកផលិតប្រចាំប្រតិកម្មកាលាស៊ីនវត្ត្រា អាចធ្វើបទចម្រៀង original song បានច្រានសន្តិសុខសន្ធប់ហើយក៏ជាមោទនភាពមួយសម្រាប់វិស័យសិល្បៈចម្រៀងក្នុងប្រទេសកម្ពុជាភារីចម្រើននិងភិបលេចធ្លោនៅក្នុងប៉ុន្មានខែចុងក្រោយនេះធ្វើឲ្យវិស័យសិល្បៈផ្លាស់ប្ដូរយ៉ាងកំហុកដែលធ្វើឲ្យប្រជាជនរបស់អ្នកនិពន្ធបទភ្លេងអ្នកនិពន្ធតํานုပ်ច្រៀងនិងអ្នកច្រៀងរោគចំណោបានខ្ពស់មិនធ្លាប់ទៅបានពីមុនមក គូជំរាបជូនផងដែរថាតារាជម្រៀងស្រីកញ្ញាតនច័ន្ទសីមាមួយរយៈចុងក្រោយនេះគឺត្រូវបានមហាជនសង្កេតឃើញថាតើទូបានប្រជាប្រិយភាពយ៉ាងខ្លាំងក្នុងការគាំទ្រកាន់តែខ្លាំងពីសំណាក់ទស្សនិកជនជាពិសេសគឺគ្រប់បົດចម្រៀងរបស់នាងដែលចេញមកក្រោមផលិតកម្ម Galazine วัตตราគឺសិតតែពេញនិយមខ្លាំងពីមហាជនតួជាតារាចម្រៀងវ័យក្មេងតើបតែប្រលុកនៅក្នុងវិស័យសិល្បៈ អត់មែនប៉ុន្តែសន្ទុះនៃការបង្កើននៅប្រជាប្រិយភាពរបស់កញ្ញាតនចេនស៊ីម៉ាគឺมันធម្មតាឡើយ